ពីពេជ្រភិយៈនេះយកមានអ្នកមានសមត្ថភាពខេត្តផ្សេងអនុយើងមួយចាលក្ខណៈពិសេសមួយបាទនៅខេត្តផ្សេងអនុយើងពិតជាបងប្អូនតិចទៀតបងប្អូនពិតជាឆ្ងល់ថាខ្ញុំបាទពីពិសេសអីគេនោះបាទចាត្រូវហើយឥឡូវចង់ឃើញអ្នកដែលមានសមត្ថភាពអរទេបងប្អូន បើសិនជាចង់ជួបអ្នកដែលមានសមត្ថភាពរបស់បងប្អូនយើងបាទនៅក្នុងខេត្តព្រះសីហនុសូមអបអរសាទរជូនគាត់មួយចាសូមជើញតែយើងលះសិនតិចទៀតគាត់ចាញ់មកយើងសភាគាត់តិចតួចណាបាទបងប្អូនបានឃើញសភាតែដែរជូនមកមានសមត្ថភាពមួយបាទជួយជន់ខេត្តព្រះសីហនុបាទជួយពិសេសមួយបាទសូមណែនាំឈ្មោះជូនដល់បងប្អូនយើងផងអូនបាទខ្ញុំបាទឈ្មោះច័ន្ទ ចាបាទហើយបង្ហាញនៅសមត្ថភាពមិនដែរបាទថ្ងៃនេះដែរខ្ញុំនឹងបង្ហាញជាមួយនឹងសមត្ថភាពធ្វើមាត់ជាបាត់ភ្លេងដែលជាសិល្បៈថ្មីសម្រាប់ប្រទេសកម្ពុជារបស់យើងគឺ Big Box អូ Big Box Big Box ចាចាចាអីមួយយ៉ាងដែរណាខ្លែកថ្មីបាទអញ្ចឹងបានន័យថាភ្លេងរាល់ឧបករណ៍ភ្លេងហ្នឹងគាត់យកមាត់ធ្វើបាទបាទអញ្ចឹងមិនបាច់ត្រូវមកថាហ្គីតាឬមួយក៏អីអ៊ូអ៊ីអញ្ចឹងទៅចាមាត់ទាំងអស់ហ្នឹងបាទមាត់
ធ្វើសំលេងឧបករណ៍បាទចាចាមិនធ្វើមាត់ទេធ្វើមាត់ប្លែកដែរណាបានលឺទៀតហ្នឹងចាឥឡូវសួរបងប្អូនចង់ឃើញណាចាដូច្នេះទៀតដៃនឹងអបអរសាទរទាំងអស់គ្នាបាទអូខេចេញចាប់ដាក់ gonna turn like this បាទទៀតដៃOkay, now let's roll. I'm gonna have a turn. Everybody hands up.Everybody put your hands up.I hate the time of my life, and I never felt this way before. And I swear, yeah, this is true. And I owe it on to you. Let it be.
Okay. ខ្ញុំសម្រាប់ខ្ញុំតោះខ្ញុំហាត់រៀនរយៈពេលបីឆ្នាំ ជាក្រុមដែលក្រុមរបស់ខ្ញុំមាននៅកំពង់សោមផ្ទាល់និងមានតាមបណ្ដាញអ៊ីនធឺណិតនេះនេះដែលពុកម៉ែបងប្អូននិងបងប្រុសអូស្រីទាំងអស់គ្នាអាចទំនាក់ទំនងខ្ញុំបានជាមួយនឹងនៅក្នុងទំព័រ www.facebook.com/cambodiabigbox ខ្ញុំវិញរួចខ្ញុំតាប់យូដល់យូដល់ខំគ្រឹបអរគុណមកប្រិយមិត្តទូរទស្សន៍ជនក្នុងពេលនេះពីកម្មវិធីអញ្ញាសូមសម្រាប់ប្រិយមិត្តជនជាតិអរគុណណាស់សម្បត្តិពិសេសរបស់បងប្អូនអរគុណណាស់អរគុណសម្បត្តិពិសេសរបស់បងប្អូនមកជូនពរឲ្យបងជោគជ័យណា